យេស៊ូវគ្រីស្ទជាអង្គសង្គ្រោះជាព្រះដ៏រស់គង់នៅសពថ្ងៃទ្រង់បានសូកុនតែរស់វិញហើយបើកផ្លូវដល់ត្រើយឋាននៃជីវិតទ្រង់គង់ខាងស្ដាំនៃព្រះជាស្ដាអង្គបបៃដាជួយយើងជាបិណ្ឌក្នុងនាមបន្ត្រាស្ងួនងារស្កប់ចិនសូមលួជីវិនរួចតបាត់បងព្រះអង្គជាផ្លូវជាសេចក្តីបិណ្ឌហើយជាជីវិនអកលយូលងព្រះផ្លូវសង្គ្រោះតាំងស្ពានឲ្យឆ្លងដាច់ពួរតម្រង់ឋានព្រះបៃតងព្រះអង្គសន្យាពីពេញត្រាកន់ដល់ពេលកំណត់លើកយើងរាល់គ្នាយ៉ាជាងមកអត់មានពន្យាស្រង់យើងរាល់គ្នាទៅឲ្យព្រះវិញជីវិនអកលយូលងព្រះផ្លូវសង្គ្រោះតាំងស្ពានឲ្យឆ្លងដាច់ពួរតម្រង់ឋានព្រះបៃតងព្រះអង្គសន្យាពីពេញប្រកាសដល់ពេលកំណត់លើកយើងរាល់គ្នាយ៉ាយៀងមកអិនមានពន្យាស្រង់យើងរាល់គ្នាទៅអើយព្រះវិញសូមថ្វាយសិរីរុងរឿងដល់ព្រះនាមព្រះអម្ចាស់កូនអរព្រះគុណព្រះអង្គអាមែនហាឡេលូយ៉ា